បាទសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី11ទាំងអស់គ្នាតើចិត្តថ្ងៃនេះវិលមកជួបជាមួយនឹងលោកគ្រូសាជាថ្មីលើមេរៀនក្រមនីតិវិធីព្រហ្មទណ្ឌតចប់ណាសម្រាប់មេរៀនព្រហ្មទណ្ឌរបស់យើងជាក្រមនីតិវិធីព្រហ្មទណ្ឌគឺជាក្រមមួយដែលមានគោលបំណងក្នុងការកំណត់អំពីបទល្មើសហើយនឹងមានវិធានក្នុងការដាក់ទោសទៅលើជនដែលប្រព្រឹត្តបទល្មើសដែលក្រមនីតិវិធីព្រហ្មទណ្ឌនេះគឺត្រូវស្ថិតក្រោមការជំនុំជម្រះដែលបណ្ដឹងត្រូវបានរៀបចំដោយជនរងគ្រោះឬក៏ដោយអង្គការអយ្យកាចឹងសួរថាតើអង្គការអយ្យកាហ្នឹងមាននៃដូចម្ដេចណាអង្គការអយ្យកាគឺជាស្ថាប័នឯករាជ្យមួយនៅក្នុងប្រព័ន្ធតុលាការដោយធ្វើការចោទប្រកាន់ពីបទល្មើសព្រហ្មទណ្ឌនិងសន្ឋានឲ្យតុលាការអនុវត្តច្បាប់ជាកន្លែងនេះខ្ញុំសូមបញ្ជាក់ផងដែរថានៅគ្រប់សាលាជំនះក្តីទាំងអស់តាំងពីថ្នាក់សាលាដំបងរហូតដល់តុលាការថ្នាក់កំពូលគឺតែងតែមានអង្គការអយ្យកាមួយនៅអមជាមួយជនិតណានៅអមជាមួយជនិតបាទគ្រាន់តែនៅសាលាដំបងគេឲ្យឈ្មោះថាអង្គការអយ្យកាហើយនឹងតុលាការជាន់ខ្ពស់គេឲ្យឈ្មោះថាមហាអយ្យកាបាទតើចៅក្រមមានណាចៅក្រមអយ្យកាហ្នឹងមានយ៉ាងដូចម្ដេចខ្លះបាទចៅក្រមអយ្យកាហ្នឹងសម្រាប់សាលាដំបងនិងអយ្យកាអមសាលាដំបងគេឃើញមានព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងណាចំណែកឯនៅសាលាធរមានអគ្គព្រះរាជអាជ្ញាអគ្គព្រះរាជអាជ្ញារងនិងព្រះរាជអាជ្ញាសម្រាប់នៅតុលាការកំពូលគឺមានអគ្គព្រះរាជអាជ្ញាអគ្គព្រះរាជអាជ្ញារងនិងព្រះរាជអាជ្ញាតើចៅក្រមស៊ើបសួរមានភារកិច្ចយ៉ាងដូចម្ដេចខ្លះបាទអញ្ចឹងជាទូទៅនៅក្នុងការដោះស្រាយវិវាទឬក៏ទំនាស់ដែលកើតឡើងដោយប្រការណាមួយគឺយើងតែងតែឃើញមានការស៊ើបសួរប្រមូលនៅភស្តុតាងឬក៏ដើម្បីបញ្ជាក់ឲ្យច្បាស់អំពីពីរដ្ឋភាពរបស់ជនណាម្នាក់បាទដែលទូនាទីទាំងអស់នោះគឺធ្វើឡើងដោយចៅក្រមស៊ើបសួរបាទអញ្ចឹងសួរថាចៅក្រមស៊ើបសួរនឹងគាត់មានតួនាទីនិងភារកិច្ចយ៉ាងដូចម្ដេចខ្លះបាទតួនាទីរបស់ចៅក្រមស៊ើបសួរគឺមាននីតិក្នុងការស៊ើបសួររឿងរ៉ាវរបស់អង្គហេតុដែលមានក្នុងដីកាណាបើនិយាយថាមុននឹងគាត់ចុះទៅស៊ើបសួរគាត់ត្រូវមានដីកាបង្គាប់ដែលចេញដោយព្រះរាជអាជ្ញាណាឲ្យចុះទៅស៊ើបសួរអញ្ចឹងគាត់ត្រូវស៊ើបសួរនៅរាល់រឿងហេតុទាំងអស់ដែលមាននៅក្នុងដីកាហើយសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួររបស់ព្រះអញ្ញានោះបាទណាដែលក្នុងលក្ខណៈនៃការស៊ើបសួរនោះគឺត្រូវស៊ើបសួរដោយខានមិនបានចំពោះបទឧក្រិដ្ឋណាអញ្ចឹងបើសិនជាស្ថិតនៅក្នុងប្រភេទបទឧក្រិដ្ឋគឺយើងត្រូវតែធ្វើដោយខានមិនបានបាទហើយការស៊ើបសួរទាំងអស់នោះប្រមូលបាននៅព័ត៌មានទាំងអស់នោះគឺត្រូវរក្សាការសម្ងាត់ណាត្រូវរក្សាការសម្ងាត់ជាចាំបាច់យើងអត់មានបានព័ត៌មានមកហើយយើងទៅនិយាយផ្សព្វផ្សាយឬក៏ធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ជនរងគ្រោះឬក៏ដោយប្រការណាមួយទេការស៊ើបសួរត្រូវតែរក្សាជាការសម្ងាត់ណាបាទបុគ្គលទាំងឡាយដែលបានចូលរួមក្នុងការស៊ើបសួរដូចជាសមត្ថកិច្ចចៅក្រមមេធាវីកាឡាបញ្ជីឬក៏អ្នកជំនាញអ្នកបកប្រែគ្រូពេទ្យនិងបុគ្គលិកផ្សេងៗទៀតនឹងគឺត្រូវតែជួយរក្សាការសម្ងាត់ទាំងអស់គ្នាបាទមិនមែនមានន័យថាចៅក្រមស៊ើបសួរគាត់រក្សាការសម្ងាត់ហើយយើងដែលជាអ្នកចូលរួមនឹងបែរជាមិនចូលរួមក្នុងការរក្សាការសម្ងាត់អត់ទេណាអញ្ចឹងអ្នកដែលមានសមត្ថភាពទាំងឡាយដែលចូលរួមក្នុងសកម្មភាពនៃការស៊ើបសួរត្រូវតែរក្សាការសម្ងាត់ទាំងអស់គ្នាបាទទី4ចៅក្រមស៊ើបសួរត្រូវតែមានក្រឡាបញ្ជីម្នាក់នៅអមជានិច្ចបាទអញ្ចឹងចៅក្រមស៊ើបសួរគាត់មានភារកិច្ចក្នុងការសួរណាដេញដោលរកហេតុផលអំពីស្ថាននៃបទល្មើស
អញ្ចឹងគាត់ត្រូវតែយកទៅជាមួយនៅក្រឡាបញ្ជីម្នាក់ដើម្បីធ្វើកំណត់ហេតុណាដើម្បីធ្វើកំណត់ហេតុបញ្ជូនកំណត់ហេតុទាំងអស់ហ្នឹងទៅព្រះរាជព្រះអញ្ញាក្នុងករណីចាំបាច់ការស៊ើបសួរត្រូវចុះទៅដល់ទីកន្លែងនៅលើវិសាលភាពដែនដីជាតិទាំងមូលចាំមានន័យថានៅក្នុងបទល្មើសព្រំមិនទាន់នៅក្នុងបទល្មើសព្រំមិនទាន់ការស៊ើបសួរទៅដល់ជនដែលប្រព្រឹត្តបទល្មើសឬក៏ការកំណត់ពីរដ្ឋភាពរបស់ជនណាម្នាក់គឺមានវិសាលភាពក្នុងដែនដីជាតិទាំងមូលណាអត់ស្ថិតនៅក្រោមដែនសមត្ថកិច្ចនៃសាលាជំនះក្តីដោយនៅក្នុងរឿងក្តីរដ្ឋប្រវេណីទេប៉ុន្តែមុននឹងគាត់ចុះទៅស៊ើបសួរទៅដល់ទីកន្លែងគាត់ត្រូវជូនដំណឹងទៅព្រះរាជអាជ្ញាអំពីដែនដីដែលខ្លួននឹងបំរុងនឹងធ្វើដំណើរទៅបាទឧទាហរណ៍ថាតុលាការរាជធានីភ្នំពេញណាដែលគាត់នឹងចុះទៅស៊ើបសួរនៅខេត្តកំពង់ចាមបាទអញ្ចឹងមានថាបើគាត់នឹងចុះទៅសិក្សាស៊ើបសួរនៅក្នុងខេត្តកំពង់ចាមគាត់ត្រូវតែជូនដំណឹងទៅដល់ព្រះរាជអាជ្ញានៅតុលាការនៃខេត្តកំពង់ចាមជាមុនមុននឹងគាត់ចេញទៅធ្វើសកម្មភាពបាទអញ្ចឹងគាត់ត្រូវសហការបន្ទាប់ពីស៊ើបសួររួចហើយចៅក្រមស៊ើបសួរត្រូវរាយការណ៍ជូនទៅព្រះរាជទៅប្រធានតុលាការនិងព្រះរាជអាជ្ញាដើម្បីធ្វើសន្និដ្ឋានជាស្ថាពរហើយសម្រេចបញ្ជូនជនជាប់ចោតទៅកាន់តុលាការដើម្បីជំនុំជម្រះឬក៏ធ្វើការលើកលែងការចោតប្រកាន់បាទអញ្ចឹងមានន័យថាជនជាប់ចោតមានន័យថាជនដែលត្រូវគេចោតគឺគាត់មិនទាន់ជាពិរុទ្ធជនឡើយទេណាគាត់គ្រាន់តែជាជនសង្ស័យចុះកាលណាគាត់ចៅក្រមស៊ើបសួរគាត់បានធ្វើការស៊ើបសួររកហេតុផលពីស្ថាននៃបទល្មើសនឹងរួចហើយបើសិនជាពាក់ព័ន្ធទៅនឹងជនជាប់ចោតអញ្ចឹងគឺគេចាប់ដើមបញ្ជូនទៅតុលាការដើម្បីធ្វើការជំនុំជម្រះកាត់ទោសគាត់តែបើសិនបើស៊ើបសួរទៅហើយឃើញថាមិនពាក់ព័ន្ធទៅនឹងជនជាប់ចោតជនដែលត្រូវគេចោតនឹងទេគឺសម្រេចលើកលែងការចោតប្រកាន់គាត់ឥឡូវយើងបន្តចូលដល់នគរបាលយុត្តិធម៌វិញណាតើនគរបាលយុត្តិធម៌គឺជាអ្វីនគរបាលយុត្តិធម៌គឺជាកម្លាំងជំនួយសម្រាប់អំណាចតុលាការដែលត្រូវដឹកនាំសម្របសម្រួលការងារដោយព្រះរាជអាជ្ញាក្នុងសមត្ថកិច្ចដែនដីរបស់ខ្លួនបាទជាមានន័យថានគរបាលយុត្តិធម៌គឺជាកម្លាំងមួយដែលគេបង្កើតឡើងដើម្បីជួយសម្រួលដល់ភាពងាយស្រួលរបស់ព្រះរាជអាជ្ញាក្នុងដែនសមត្ថកិច្ចក្នុងដែនដីរបស់ខ្លួនដើម្បីពង្រឹងនៅកម្លាំងរបស់ពួកគាត់ក្នុងការចាត់វិធានការសំស្របណាមួយទៅលើជនដែលប្រព្រឹត្តបទល្មើសណាដែលនគរបាលយុត្តិធម៌មានតួនាទីអញ្ចឹងសម្រាប់បទឧក្រិដ្ឋនិងបទវិឈមជាក់ស្ដែងមន្ត្រីនគរបាលយុត្តិធម៌ណាគាត់មានតួនាទីទី1គាត់ត្រូវរាយការណ៍ភ្លាមជូនទៅព្រះរាជអាជ្ញាអញ្ចឹងប្រសិនបើគាត់ករណីដែលគាត់ដឹងអំពីស្ថាននៃបទល្មើសទាក់ទងទៅនឹងបទឧក្រិដ្ឋឬក៏បទវិឈមមន្ត្រីនគរបាលយុត្តិធម៌ត្រូវតែបញ្ជូនព័ត៌មាននឹងឬក៏ត្រូវរាយការណ៍ភ្លាមជូនទៅព្រះរាជអាជ្ញាដើម្បីចាត់វិធានការនេះទី1ទី2គាត់ត្រូវចុះទៅកាន់កន្លែងកើតហេតុដើម្បីធ្វើការពិនិត្យលើបទល្មើសណាបាទទៅពិនិត្យផ្ទាល់ទៅលើការប្រព្រឹត្តបទល្មើសតែម្ដងទី3ត្រូវធានារ៉ាប់រងនិងរក្សាទុកនៅតម្រុយភស្តុតាងអញ្ចឹងសម្ភារៈទាំងឡាយណាដែលពាក់ព័ន្ធនៅកន្លែងកើតហេតុគឺត្រូវរក្សាសភាពដើមណាមិនឲ្យជនណាម្នាក់លួចយកចេញឬក៏ព្យាយាមបំបាត់តម្រុយផុសតាងទេណាបាទទី4គាត់ត្រូវហាមឃាត់បុគ្គលគ្រប់រូបកុំឲ្យទៅណាឆ្ងាយពីកន្លែងកើតហេតុឬក៏ពីកន្លែងដែលមានការប្រព្រឹត្តបទល្មើសរហូតដល់ការស៊ើបអង្កេតឬក៏ការប្រមូលតម្រុយផុសតាងបញ្ចប់ការប្រព្រឹត្តបទរបស់ខ្លួនបាទចុះកន្លែងនេះគឺមានន័យថាប្រសិនបើកន្លែងមួយដែលមានសកម្មភាពណាឧទាហរណ៍ថាឃាតកម្មណាសម្លាប់មនុស្សអញ្ចឹងបើករណីនៅកន្លែងហ្នឹងមានអំពើឃាតកម្មមួយពេលដែលសមត្ថកិច្ចនគរបាលយុត្តិធម៌ទៅដល់
គឺគាត់ត្រូវហាមឃាត់អ្នកដែលពាក់ព័ន្ធនៅកន្លែងកើតហេតុទាំងអស់គឺហាមមិនអោយទៅណាឆ្ងាយអំពីកន្លែងហ្នឹងណាអត់អោយទៅណាអញ្ចឹងប្រសិនបើនរណាម្នាក់រកវិធីរត់គេចឬក៏សង្ស័យថាជាជាពីរត់ជនគឺគាត់មានសិទ្ធិក្នុងការនាំខ្លួនយកមកកាន់អង្គភាពតែម្ដងណាត្រូវធ្វើកំណត់ហេតុស្ដីអំពីការស្រាវជ្រាវនិងការពិនិត្យរបស់ខ្លួនបាទចុះក្រោយពីការពិនិត្យរួចរាល់ណាគាត់ត្រូវធ្វើកំណត់ហេតុណាបាទតើបទល្មើសហ្នឹងកើតឡើងនៅវេលាម៉ោងប៉ុន្មានម៉ោងប៉ុន្មានអីចឹងទៅបាទដោយស្ថានភាពបែបណាបាទណាអញ្ចឹងការធ្វើកំណត់ហេតុគឺជាបច្ចេកទេសរបស់មន្ត្រីនគរបាលយុត្តិធម៌ដែលគាត់នឹងរាយការណ៍ជូនទៅតុលាការឬក៏ទៅព្រះរាជប្រាជ្ញាបាទប្រសិនបើគាត់ចាប់បានពីរថយន្តឬក៏ជនដែលប្រព្រឹត្តបទល្មើសឬក៏ជនដែលសង្ស័យគាត់អាចហៅនឹងនាំមកកាន់អង្គភាពរបស់ខ្លួនណាបាទកាន់មកកាន់អង្គភាពរបស់ខ្លួនតែម្ដងតើការខាត់ខ្លួនត្រូវធ្វើដោយរបៀបណាបាទតើឥឡូវយើងចូលដល់ការខាត់ខ្លួនអញ្ចឹងមិញមានន័យថាមន្ត្រីនគរបាលយុត្តិធម៌គាត់មានសិទ្ធិក្នុងការចាប់ខ្លួនឬក៏ខាត់ខ្លួនឬក៏នាំខ្លួនចំពោះជនដែលសង្ស័យថាជាជនល្មើសយកមកកាន់អង្គភាពអញ្ចឹងសួរថាតើការខាត់ខ្លួនត្រូវធ្វើដោយរបៀបណាការខាត់ខ្លួនគឺធ្វើឡើងដោយមន្ត្រីនគរបាលយុត្តិធម៌ទៅលើជនសង្ស័យដែលបានចូលរួមក្នុងបទល្មើសហ្នឹងបាទដែលគោលការណ៍នៃការខាត់ខ្លួនគឺមានរយៈពេល48ម៉ោងមែនមានន័យថាស្មើនឹង2ថ្ងៃដោយគិតចាប់ពីពេលដែលសម័យខ្លួនមកដល់អង្គភាពនគរបាលឬក៏កងរាជអាវុធហត្ថអញ្ចឹងមានន័យថាគេរាប់48ម៉ោងក្រោយពេលដែលជនប្រព្រឹត្តបទល្មើសហ្នឹងមកដល់អង្គភាពនគរបាលឬក៏កងរាជអាវុធហត្ថអញ្ចឹងរយៈពេលបើសិនបើលើសពី48ម៉ោងគាត់មិនអាចរកឃើញតម្រុយផោះតាងណាមួយបញ្ជាក់ថាជនដែលយើងសង្ស័យហ្នឹងគាត់មានពិរុទ្ធភាពមានសកម្មភាពពាក់ព័ន្ធនឹងគាត់គឺគាត់មានសិទ្ធិសេរីភាពឡើងវិញណាត្រូវដោះលែងគាត់ឡើងវិញប៉ុន្តែបើសិនជាក្នុងរយៈពេល48ម៉ោងរកឃើញតម្រុយផោះតាងណាមួយដែលពាក់ព័ន្ធនឹងគាត់គឺត្រូវតែចាត់វិធានការណាក្នុងការជំនុំជម្រះណាអញ្ចឹងរយៈពេលនៃការខាត់ខ្លួនចំពោះអនីតិជនបាទអញ្ចឹងចំពោះអនីតិជននិយាយថាអនីតិជនគឺជនដែលមិនទាន់គ្រប់អាយុដែលច្បាប់កំណត់ណា18ឆ្នាំមានន័យថាក្រោម18ឆ្នាំអញ្ចឹងសម្រាប់បទឧក្រិដ្ឋចំពោះអនីតិជនដែលមានអាយុចាប់ពី14ដល់ក្រោម16គឺមិនអាចខាត់ខ្លួនលើសពី36ម៉ោងបានទេណាអញ្ចឹងសម្រាប់បទឧក្រិដ្ឋណាអញ្ចឹងបទឧក្រិដ្ឋមានអីខ្លះអូនដឹងហើយមានដូចជាឃាតកម្មដូចជាការជួញដូរគ្រឿងញៀនជួញដូរអាវុធអីហ្នឹងជាដើមបាទអញ្ចឹងនឹងបទឧក្រិដ្ឋអញ្ចឹងសម្រាប់បទឧក្រិដ្ឋគឺយើងអាចខាត់ខ្លួនបានចំពោះអនីតិជនក្រោម18ណាចាប់ពី14ទៅដល់16ឆ្នាំគឺយើងខាត់ខ្លួនមិនឲ្យលើសពី36ម៉ោងទេចំពោះបទមជ្ឈិមវិញអនីតិជនដែលមានអាយុក្រោមចាប់ពី14ទៅដល់ក្រោម16គឺមិនអាចខាត់ខ្លួនលើសពី24ម៉ោងបានទេណាបាទអញ្ចឹងចំពោះបទមជ្ឈិមគឺអត់ឲ្យខាត់ខ្លួនលើសពីរយៈពេល24ម៉ោងបានទេសម្រាប់អនីតិជនដែលមានអាយុចាប់ពី16ទៅដល់18ឆ្នាំវិញអញ្ចឹងសម្រាប់បទឧក្រិដ្ឋអនីតិជនដែលមានអាយុចាប់ពី16ទៅដល់18ឆ្នាំយើងមានសិទ្ធិក្នុងការខាត់ខ្លួនត្រឹមតែ48ម៉ោងណាបានន័យថាមិនអាចខាត់ខ្លួនលើសពី48ម៉ោងបានទេហើយចំពោះបទមជ្ឈិមចំពោះអនីតិជនដែលមានអាយុចាប់ពី16ទៅដល់ក្រោម18ឆ្នាំគឺអាចខាត់ខ្លួនបានត្រឹមតែរយៈពេល36ម៉ោងណាមិនអាចឲ្យលើសពី36ម៉ោងបានឡើយបាទកន្លែងនេះខ្ញុំសូមបញ្ជាក់ផងដែរថាមិនថាប្រភេទបទល្មើសបែបណាទេណាចំពោះអនីតិជនដែលមានអាយុក្រោម14ឆ្នាំគឺមិនអាចខាត់ខ្លួនបានឡើយណាបាទគឺអត់អាចខាត់ខ្លួនបានឡើយណាក្រោម14ឆ្នាំតើការចាប់ខ្លួនត្រូវធ្វើដោយរបៀបណាបាទនេះយើងចូលដល់នីតិវិធីនៃការចាប់ខ្លួនវិញម្ដងបាទមិញយើងនិយាយអំពីការខាត់ខ្លួនបាទឥឡូវយើងចូលមកដល់ការចាប់ខ្លួនតើការចាប់ខ្លួននឹងយើងត្រូវធ្វើដោយរបៀបណាការចាប់ខ្លួនគឺជាសកម្មភាព
របស់ កម្លាំង សាធារណៈ ជាពិសេស សកម្មភាព របស់ មន្ត្រី នគរបាល យុត្តិធម៌ ក្នុង ការ ចាប់ ខ្លួន និង នាំ ខ្លួន ជន ចាប់ចោត ឬ ជន ដែល មាន តម្រុយ ពីរដ្ឋភាព នៅ ចំពោះ មុខ ចៅក្រម ស៊ើបសួរ បាទ អញ្ចឹង ការ ចាប់ ខ្លួន គឺ ជា សកម្មភាព របស់ កម្លាំង សាធារណៈ ពិសេស គឺ សកម្មភាព របស់ មន្ត្រី នគរបាល យុត្តិធម៌ បាទ ដែល យើង សិក្សា រួច មក ហើយ ថា មន្ត្រី នគរបាល យុត្តិធម៌ នោះ មាន អី គេ ណា មាន ដូច ជា សមត្ថកិច្ច ណា កង កម្លាំង ទាំង 3 ប្រភេទ មាន ដូច ជា អភិបាល រាជធានី ខេត្ត អភិបាល រង រាជធានី ខេត្ត អភិបាល ក្រុង ស្រុក អភិបាល រង ក្រុង ក្រុង ស្រុក ឬ ក៏ មេឃុំ ឬ ក៏ ចៅ សង្ឃ ចៅ សង្កាត់ អញ្ចឹង ពួក គាត់ ទាំង អស់ ហ្នឹង គឺ ជា សមាជិក មន្ត្រី នគរបាល យុត្តិធម៌ ដែល គាត់ មាន សិទ្ធិ ក្នុង ការ ចាប់ ខ្លួន ជន ជាប់ ចោត ជន ដែល មាន តម្រុយ វិរុទ្ធភាព នៅ ចំពោះ មុខ ចៅ ក្រម ស៊ើប សួរ តើ ការ ចាប់ ខ្លួន ហ្នឹង ត្រូវ ធ្វើ ដោយ របៀប ណា ណា បាទ អញ្ចឹង ការ អនុវត្ត នៃ ការ បង្គាប់ ចាប់ ខ្លួន ដោយ ចៅ ក្រម ស៊ើប សួរ និង យោបល់ យល់ ព្រម ពី ព្រះ រាជ អាជ្ញា បាទ អញ្ចឹង បន្ទាប់ ពី បាទ នេះ ការ ចាប់ ខ្លួន យើង មាន 2 ប្រភេទ ទី 1 នៅ ពេល ដែល មាន សាល និយាយ ទៅ ថា មាន ដីកា មាន ដីកា បង្គាប់ ចាប់ ខ្លួន ពី ចៅ ក្រម ស៊ើប សួរ និង យោបល់ យល់ ព្រម ពី ព្រះ រាជ អាជ្ញា នគរបាល យុត្តិធម៌ មាន សិទ្ធិ ក្នុង ការ ចាប់ ខ្លួន ជន ដែល ប្រព្រឹត្ត បទ ល្មើស ប៉ុន្តែ បើសិន ជា ករណី បទ ល្មើស ព្រម មិន ជាក់ ស្ដែង បាទ អត់ ចាំ បាច់ មាន ដីកា បង្គាប់ ចាប់ ខ្លួន នេះ មន្ត្រី នគរបាល យុត្តិធម៌ មាន សិទ្ធិ ក្នុង ការ ចាប់ ខ្លួន ភ្លាមៗ នៅ នឹង កន្លែង តែ ម្ដង នឹង ករណី ជា បទ ល្មើស ព្រម មិន ជាក់ ស្ដែង ចៅ ក្រម ស៊ើប សួរ អាច ចេញ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន បាន លុះ ត្រា តែ បាទ ទី 1 បទ ល្មើស ដែល ចោទ ប្រកាន់ ជា បទ ឧក្រិដ្ឋ ឬ បទ មជ្ឈិម ដែល ត្រូវ ផ្ដន់ ទោស ដាក់ ពន្ធ នាគារ អញ្ចឹង មាន ន័យ ថា ចៅ ក្រម ស៊ើប សួរ ណា គាត់ មាន សិទ្ធិ ក្នុង ការ ចេញ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន លុះ ត្រា តែ វា ជា បទ ឧក្រិដ្ឋ ឬ ក៏ បទ មជ្ឈិម ដែល ត្រូវ ផ្ដន់ ទោស ដាក់ ពន្ធ នាគារ បាទ ដឹង បើសិន ជា បទ រដ្ឋប្រវេណី ឬ ក៏ បទ លហុ ដែល អត់ កំណត់ ត្រឹមតែ ជា ការ ផាក វិន័យ មិន ឈាន ទៅ ដល់ ការ ដាក់ ពន្ធ នាគារ គឺ គាត់ អត់ មាន សិទ្ធិ ក្នុង ការ ចេញ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន ទេ បាទ ទី 2 គឺ បុគ្គល ដែល ពាក់ ព័ន្ធ ដែល បាន កិច្ច ខ្លួន ទៅ កន្លែង ណា ឬ ក៏ ដែល ស្ថិត នៅ ក្រោម ដែន ដី នៃ ប្រជា ជនកម្ពុជា អញ្ចឹង ករណី ជា បទ ល្មើស ព្រម មិន ហើយ ជន ដែល ប្រព្រឹត្ត បទ ល្មើស គាត់ បាន កិច្ច ខ្លួន ចេញ ពី ដែន សមត្ថកិច្ច របស់ តុលា ការ ចៅ ក្រម ស៊ើប សួរ គាត់ មាន សិទ្ធិ ក្នុង ការ ចេញ សាល ដីកា ឬ ក៏ ចេញ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន នៅ ក្នុង ដែន ដី នៃ ប្រជា ជនកម្ពុជា ទាំង មូល តែ ម្ដង ណា ទោះ បី គាត់ គិច ខ្លួន ទៅ ដល់ ខេត្ត ណា ផ្សេង ពី ដែន សមត្ថកិច្ច របស់ តុលា ការ ក៏ ដោយ ហើយ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន វា មាន អត្តន័យ ស្មើ នឹង បទ បញ្ជា ណា អញ្ចឹង បទ បញ្ជា ទី 1 គឺ បញ្ជា ទៅ ដល់ កង កម្លាំង សាធារណៈ ពិសេស មន្ត្រី នគរបាល យុត្តិធម៌ ឲ្យ ស្រាវ ជ្រាវ រក ចាប់ និង នាំ ខ្លួន បុគ្គល ដែល ប្រព្រឹត្ត បទ ល្មើស ទៅ ដាក់ ពន្ធ នាគារ ឬ ក៏ នៅ ក្នុង មណ្ឌល ឃុំ ខ្លួន វា ជា បញ្ជា ណា មួយ ទៀត គឺ ជា បញ្ជា ដល់ ប្រធាន ពន្ធ នាគារ ឬ មណ្ឌល ឃុំ ខ្លួន ឲ្យ ទទួល និង ឃុំ ខ្លួន បុគ្គល ដែល បាន ប្រព្រឹត្ត បទ ល្មើស អញ្ចឹង មាន ន័យ ថា ដីកា បង្គាប់ ចាប់ ខ្លួន វា ជា បញ្ជា ពី បញ្ជា 2 យ៉ាង បញ្ជា ទី 1 បញ្ជា ចាប់ ខ្លួន និង បញ្ជា ទី 2 បញ្ជា ឲ្យ ឃុំ ខ្លួន បាទ នៅ កន្លែង នេះ ខ្ញុំ សូម បញ្ជាក់ ផង ដែរ ថា មន្ត្រី នគរបាល យុត្តិធម៌ មិន អាច ចូល ទៅ ដល់ លំនៅឋាន របស់ អ្នក ពាក់ ព័ន្ធ មុន ម៉ោង 6 ព្រឹក និង ក្រោយ ម៉ោង 18 បាន ទេ អញ្ចឹង មាន ន័យ ថា ទោះ បី គាត់ កាន់ ដីកា បង្គាប់ ឲ្យ ចាប់ ខ្លួន ទៅ ជាមួយ ក៏ ដោយ ប៉ុន្តែ ប្រសិន បើ មិន ទាន់ ហួស ម៉ោង 6 ព្រឹក ណា នៅ ក្នុង ម៉ោង 5 ជាង មិន ទាន់ ដល់ ម៉ោង 6 ព្រឹក មន្ត្រី នគរបាល យុត្តិធម៌ គ្មាន សិទ្ធិ ចូល ទៅ ដល់ ក្នុង គេហដ្ឋាន របស់ សូម ជួយ ចុច Subscribe ឬ ក៏ លើស ពី ម៉ោង 6 ល្ងាច និង ម៉ោង 18 ក៏ គាត់ គ្មាន សិទ្ធិ ក្នុង ការ ចូល ទៅ ចាប់ ខ្លួន ជន ដែល ប្រព្រឹត្ត បទ ល្មើស នៅ ក្នុង គេហដ្ឋាន របស់ គេ បាន ដែរ បាទ ជា ខ្លឹមសារ នៃ មេរៀន ក្រម នីតិវិធី ព្រម មិន ទាន់ របស់ យើង គឺ បញ្ចប់ តែ ត្រឹមនេះ បាទ សូមអរគុណ